នៅស្នងការដ្ឋាននគរបាលខេត្តកំពង់ធំនីរកស៊ីវថ្ងៃពុធ8កញ្ញាខែច័ន្ទឆ្នាំខាលច័កវស្សាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី29ខែមីនាឆ្នាំ2023អាចอาดមនីយូដមស្នីមាក់ជីតូអគ្គស្នងការរងនគរបាលជាតិតំណែងដកកំពង់ខ្ពស់អាចอาดមនីយូដមស្នីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិនិងអាចอาดមសុកហៃអភិបាលរងខេត្តកំពង់ធំតំណែងដកកំពង់ខ្ពស់អាចอาดមងួនរតនា អភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបានអញ្ជើញជាគណៈអធិបតីក្នុងកិច្ចប្រជុំបូកសរុបសកម្មភាពការនិងលទ្ធផលកិច្ចប្រតិបត្តិការឆ្នាំ2022របស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ធំបន្ទော်ពីលោកអូដាំស្នេហ៍ទូ Mainley ស្នងការនគរបាលខេត្តបានអានរបាយការណ៍បូកសរុបលទ្ធផលការងារដែលអនុវត្តបាននាពេលកន្លងមក ឯកឧត្តមសុខហៃអភិបាលរងខេត្តបានថ្លែងថាថ្ងៃនេះឯកឧត្តមមានក្តីសោមនស្សរីករាយក្រៃលែងនឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះវត្តមានឯកឧត្តមងាយឧត្តមស្នេហ៍មាសគីតូអគ្គស្នងការរងនគរបាលជាតិព្រមទាំងប្រតិភូអ온ដំណើរដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញជាអធិបតីនាឱកាសនេះឯកឧត្តមអភិបាលរងខេត្តបានថ្លែងសង្កត់ធ្ងន់លើការងារមួយចំនួនដែលត្រូវអនុវត្តរួមគ្នា 1. បတ်ល្មើសលបាយសីសង 2. ធនធានធម្មជាតិ 3. ការងារអន្តោប្រវេសន៍ 4. បတ်ល្មើសព្រំព័ត៌ន 5. បំផុសស្មារតីឲ្យមានការចូលរួមពីប្រជាពលរដ្ឋ 6. ជំរុញការងារគ្រប់គ្រងមុខសញ្ញាគ្មេញទំនើង 7. កិច្ចសហការជាមួយអាជ្ញាធរខຸមសង្កានផ្សព្វផ្សាយច្បាប់ 8. គោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព 9. លើកទឹកចិត្តដល់ប្រជាការងារ 10. វិធានការតឹងរ៉ឹងចំពោះក្រុមឧក្រិដ្ឋ 11មុនចូលឆ្នាំខាត់ចូលមកដល់ការពីសวัสភិទ្ធជូនប្រជាពលរដ្ឋ12ការប្រកួតកីឡា13ពិធីច្រតព្រះនាងគល់14ការបោះឆ្នោតជ្រើសតាំងតំណាងរិទ្ធនីតិការទី7ក្នុងឱកាសនោះឯកឧត្តមលោកឯកឧត្តមសនីមាក់ជីតូបាននាំយក ព្រះសះផ្ដំភារសាសស៊ូសុករបស់ឯអដាមនីអដាមស្នេយសតេបណ្ឌិតនេតសាវឿនអត្យស្នងការនគរបាលជាតិជូនចម្ពោះកងកម្លាំងនិងសមាជិកគ្រួសារសមាជិកអតីតយុទ្ធជនទូតទាំងខែលដែលមានគុណបំណាញ់ចម្ពោះជាតិមិត្តភូមិនីពេលកឡောင်းមក ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការរងបានកោតសរសើរនឹងវិទ្យាល័យកំពស់ចម្ពោះកិច្ចខិតខំប្រឹងប្រែងរបស់បងប្អូនកងកម្លាំងដែលបានខិតខំប្រឹងប្រែងចូលរួមអនុវត្តតាមទូនេតិភារកិច្ចជំនាញនាយពលខ្លងមកទប់ស្កាត់ប γκ ្រាមបដល្មើសគ្រប់ប្រភេទជាបន្តបន្ទាប់ដែលធ្វើឲ្យបងល្មើសមានការថយចុះគួរឲ្យកត់សម្គាល់នឹងសូន្យខ្លែងកោតសរសើរចម្ពោះ ស្នងកកើតហេតុដែលបានខិតខំប្រឹងប្រែងគាគរប្រ მო លឆបកម្ម២សព៌ជនេនីដើម្បីជួយឧបត្ថម្ភគ្រប់គ្រងសាងសង់សំណង់អគារសម្រាប់បានសម្បត្តិផលថ្មីថ្មីគូអោយកាត់សម្គាល់២វេតការអធិបតីឯកឧត្តមនាយឧត្តមសេនីយ៍ម៉ាក់ជីតូបានលើកឡើងពីស្ថានភាពសន្តិសុខសកលលោកដែលនៅតែមានភាពមិនច្បាស់លាស់ខុសពីប្ររិជ្ជនាចកម្មកម្ពុជាក្រោមការដឹកនាំដ៏ឆ្លាតវៃប្រកបដោយក្តីបណ្ឌិតរបស់ សម្ដេចត <Sup eduard> េជ <üfule> <Brown's> <waterolo> ោអ៊ុនសែននាយករដ្ឋមន្ត្រីធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពពេញលេញនិងមានការរីកចម្រើនអាជីវកម្មគ្រប់វិស័យឯកឧត្តមនាយឯកឧត្តមស្នីក៏បានលើកឡើងពីភាពជោគជ័យរបស់កម្ពុជាក្នុងការទប់ស្កាត់ជំងឺ Covid-19 ដោយបានចាក់ស្រោចវ៉ាក់សាំងដល់ប្រជាពលរដ្ឋទូទាំងប្រទេសដែលអាចធ្វើឲ្យប្រទេសជាតិបើកដំណើរការឡើងវិញជាពិសេសមានការចូលរួមបរិច្ចាគ ថាភិការជាមួយរដ្ឋថាភិบาลពីសํานាក់មន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋគ្រប់លំដាប់ដើម្បីទិញវ័សាំងការធ្វើជាប្រធានកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40 41និងកិច្ចប្រជុំកម្ពុជាប្រពន្ធការរៀបចំការបោះឆ្នោតក្រមរក្សាឃុំសង្កាត់ដោយខ្លួនឯងនឹងកែធ្វើជាប្រធានសន្និសីទអាស៊ានណាប៉ូលើកទី40 ដំណ like ំនិងភ mm -hmm. ាពជោគជ័យនេះកងកម្លាំងនគរបាលគ្រប់ផ្នែកគ្រប់ជំនាញបានចូលរួមយ៉ាងសកម្មក្នុងការថែរក្សាសន្តិសុខស្នាប់ធ្នោនិងសវត្ថិភាពសង្គមឯកអំណំនាយឧត្តមសេនីយ៍អត្យក្សសណការងនគរបាលជាតិបានគូសបញ្ជាក់ពពកតាងារសន្តិសុខស្នាប់ធ្នោគឺយើងនៅតែការពារបានអំពីអធិបតេយ្យជាតិមរណភាពទឹកដីនិងឃឿនសន្តិសុខជាតិគានេះបានសន្តិសុខតែក្នុងប្រកបដោយភាពនយោបាយការទូត តុបស្កានបនសើបបាននៅរលននេការនយោបាយប្រឆាំងនឹងមជ្ឈដ្ឋានអគតិជាពិសេសយើងជំនាញបាននៅព្រះរាជបេសកកម្មរបស់ព្រះមហាក្សត្រផ្នែកដឹកនាំនិងប្រតិការចិត្តអន្តរជាតិដល់អ្នកសភេបការបដិល្មើសនៅទូតទាំងប្រទេសមានការថយចុះប្រតិបត្តិការបង្ក្រាបបដិល្មើសលើសពី90%ទៅតាមនឹងអ្នកសភេបការបដិល្មើសមានលក្ខណៈល្អប្រសើរអាចអាដាមនាយឧត្តមសេនីយ៍ម៉ាក់ជេតូ ក៏មានភារកសហភាពការមួយចំនួនដែលអាចកើតមានឡើងនៅឆ្នាំ2023នេះដូចជា1មកដល់ពេលនេះសហភាពការសកលលោកនៅតែមានភៀបមិនប្រកាសប្រជា2កម្ពុជារដ្ឋាភិបាលសន្តិភាពពេញលិញដូចនេះយើងជឿនគរបាលត្រូវខិតខំការពារសន្តិសុខស្នាប់ធ្នំនិងសวัสดิភាពសង្គមបន្តទៀត ឯកឧត្តមលោកឯកឧត្តមសម្លៃ마치토បានឯកភាពនឹងវិយតម្លាយគពូអំពីលទ្ធផលនេនីនឹងទិសដៅអនុវត្តបន្តរបស់ថ្នាក់ការដ្ឋានណូកូបាលខេត្តកំពង់ធំព្រមទាំងមានមតិណែនាំបន្ថែមមួយចំនួនទៀតដូចជា1ការធានាឲ្យបានដាក់ខាននៅខឿនសន្តិសុខជាតិនិងស្ថិរភាពសង្គម2ពង្រឹងព្រៀបសមរភូមិសន្តិសុខនិងព្រៀបសមរភូមិរបស់មើ3អនុវត្តច្បាស់ឲ្យបានមួយតែទុនភ្លុន 4ពង្រឹងសមត្ថភាពជំនាញមន្ត្រីអនុវត្តច្បាប់5កសាងកម្លាំងប្រជាការពានិងរបៀបរបបធ្វើការរបស់ប្រជាការពា6ពង្រឹងការងារបច្ចេកទេសវិទ្យាសាស្ត្រនិងការកសាងសំណុំរឿង7ពង្រឹងការងារពោះនគរបាលរដ្ឋបាលនិងសហគមន៍8ពង្រឹងការងារប្រចាំបញ្ជានិងអន្តរាគមន៍ ឯកឧត្តមលោកជំទាវសម្លេងមាក់ចេតូអគ្គស្នងការរងនគរបាលជាតិក៏បានជំរុញឲ្យប្រជាពលរដ្ឋចូលរួមគ្រប់ច្បាប់ចរាចរណ៍ក៏ដូចជាចូលរួមជាមួយកងកម្លាំងមានសមត្ថកិច្ចអនុវត្តនៅគោលនយោបាយភូមិឃុំសង្កាត់មានសន្តិភាពនិងគោលនយោបាយនានារបស់រាជរដ្ឋាភិបាលពាក់ព័ន្ធនិងតាមនេះឯកឧត្តមបានណែនាំឲ្យថ្នាក់ដឹកនាំនិងកងកម្លាំងនគរបាលទាំងអស់ត្រូវធ្វើជាកំរូមុនគេក្នុងការគ្រប់ច្បាប់និងអនុវត្តច្បាប់ មុននឹងបញ្ចប់កម្មវិធីឯកឧត្តមមីឧត្តមស្នេយអគ្គស្នងការរងក៏បានប្រគល់នូវឧបករណ៍បច្ចេកទេសបំរើឲ្យកងយាមជំនាញនិងជាភៅឯកសារច្បាស់ដល់ស្នងការដ្ឋាននគរបាលខេត្តកំពង់ធំផងដែរ